ីវិតកាន់តែរីករាយកាន់តែរស់រវើកក្រុមកីឡាករកីឡាការិនីបណ្ឌិតសភានគរបាលកម្ពុជាឈរនៅចំណាត់ថ្នាក់លេខ1ដោយដណ្ដើមបានមេដាយច្រើនជាងគេនៃការប្រកួតកីឡាតៃក្វាន់ដូ WT ព្រឹត្តិការណ៍ប្រកួតកីឡាឧត្តមសិក្សានិងមធ្យមសិក្សាបច្ចេកទេសថ្នាក់ជាតិ2024ក្រុមកីឡាករកីឡាការិនីបណ្ឌិតសភានគរបាលកម្ពុជាទទួលបានមេដាយមាស8គ្រឿងនិងប្រាក់4គ្រឿងក្រុមសកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចបានមេដាយមាស2គ្រឿងក្រុមសកលវិទ្យាល័យបៀលប្រាយខេត្តបាត់ដំបងបានមេដាយមាស1គ្រឿងមេដាយប្រាក់4គ្រឿងនិងសំរឹទ្ធ1គ្រឿងក្រុមកីឡាករកីឡាការិនីសកលវិទ្យាល័យបេលធីអន្តរជាតិភ្នំពេញឈ្នះបានមេដាយមាស1គ្រឿងនិងមេដាយសំរឹទ្ធ1គ្រឿងក្រុមកីឡាករកីឡាការិនីវិទ្យាស្ថានជាតិអប់រំកាយនិងកីឡាបានមេដាយប្រាក់2គ្រឿងនិងមេដាយសំរឹទ្ធ2គ្រឿងការប្រកួតកីឡាសិស្សមធ្យមសិក្សាថ្នាក់ជាតិឆ្នាំ2024លើប្រភេទកីឡាតៃក្វាន់ដូ WT មានគ្រឹះស្ថានឧត្តមសិក្សានិងមធ្យមសិក្សាបច្ចេកទេសចំនួន13ចូលរួមប្រកួតប្រជែងលើ12វិញ្ញាសាក្នុងនោះមានកីឡាករ43នាក់និងកីឡាការិនី35នាក់សរុប121នាក់ចែកចេញជា2ផ្នែកគឺមេគុណមាន3វិញ្ញាសានិងប្រយុទ្ធ9វិញ្ញាសាWe Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា